ញតែរូបភាពនេះក៏ដេញតែហូរទឹកមាត់ដែរជាពិសេសបរោះបរោះបណ្ណារីរីក៏រញើតក្នុងការហូបបន្តិចចានេះជាមួយទឹកប្រហុកទឹកអុយយើងតំណងយកតែមែនទេមួយឆ្នាំមានម្ដងមិនងាយបានហូបទេបងអើយចានេះរបស់ខ្លួនឯងមាខ្ញុំនេះគោកើតនោះក៏កើតកូនចាកើតក៏យួរសក់មកឲ្យខ្ញុំធ្វើម្ហូបនៅរោងហើយខ្ញុំបាននៅរោងហើយខ្ញុំដេកកាប់ទាំងតណតខ្ញុំសពេកក៏ខ្ញុំដេកសិនទៅដេកស្ដាប់ចម្រៀងលេងបង្ហើអារម្មណ៍នៅលើបរិយាកាសយើងស្រកស្រែចាកាត់ក៏ហុចសុកគោមកមិញខ្ញុំទាញក្វែវក៏កាត់ផ្អើលក៏ខ្លាចខ្ញុំកាប់កាត់កាត់មិនដេញតែខ្ញុំដេកនៅលេងនោះចាកើនេះកាត់មានអស់មានអុយចេះឯងបរមរានយើងទៅដើរទៅតាណាក៏ឃើញតនេះតណោក៏ចេះតាលីមកយកមកផ្ទះចេះតាណាបងចាខ្ញុំក៏ត្រួសត្រាយនេះត្រួសត្រាយនេះព្រៃនេះដើម្បីឲ្យកាប់កាប់អ្នកលើកតបែកនោះអង្គៀនកលែងខ្ញុំនេះខ្ញុំកាប់លើកតណោតមិញនោះគឺឃើញឃើញទៅគឺប្រាប់គាត់ថាដែលអុយលើកតបែកនោះនេះមានមិនបាច់តបេះអុយអាណាទេគឺខ្ញុំក៏កាប់យកទៅទៅរោងខ្ញុំណែយកទៅធ្វើម្ហូបចាអូយបងអើយណែនិយាយថាអញ្ចេះខ្លះក៏គេថាងហ៊ានហូបហ៊ានអុយទេតែមិនមែនទេបងស្រកស្រែយើងធ្វើអុយតែស្អាតអុយតែល្អទៅចងាញ់ដូចតែគ្នាបងអើយមិនងាយបានហូបទេនិយាយពីថាកាទីបើនិយាយពីណែពងទាកូនវិញនិយាយថាបោក10គ្រាប់ណាវាកាទីវាចងាញ់អូយខ្ញុំហូបបានជាលើកទី2ហើយចាថ្ងៃមុនក៏សក់បោះគោតាខ្ញុំកាត់កើតថ្ងៃនេះបោះមៀខ្ញុំម្ដងកាត់កើតបណ្ដាក់គ្នារហូតចាខ្ញុំក៏យកមកលាងយកមកសម្អាតសិនចាបងមុនធ្វើចេះណាតែមៀខ្ញុំលាង4 10ទឹកហើយគាត់ប្រាប់ខ្ញុំគាត់ថាក្រាសម្អាតម្ដងទៀតទៅកៃម៉ូមានដីហុយដីអុយហើយយើងចាប់ដើមទម្លាក់ជាមួយអង្គលក្រៃគល់ម្ដេងលក្រួចយើងនេះហើយក៏យើងដាក់ជាមួយលក្ខតបែកយើងគ្របពីលើដើម្បីក្លិនវាឈ្ងុយមកវាជះមកលក្ខតបែកហើយបានមកដល់សុកដែលយើងដាក់ស្ងវាពីលើនេះបើចង្ហុយទៅខ្ញុំខ្លាចវាមិនងាយឆ្អិនក៏ខ្ញុំចាប់ផ្ដើមនេះទឹកពុះហើយបានខ្ញុំដាក់ជាមួយនឹងសុកយើងនេះសុកគោយើងនេះធំសម្បើមខ្ញុំក្រិនអាឈោកាន់តងន់ឡតងន់យូរតែមានទេវាធំនោះចាងាកម្នេះវិញក៏យើងចាប់ផ្ដើមធ្វើទឹកប្រហុកយើងនេះទឹកប្រហុកយើងនេះមានធ្វើអុយធម្មតាធម្មតានេះចាអុយតាហើអុយតាប្រៃជូររបស់កនាងហើយយើងកញ្ច្រាំវាអុយអាម៉ត់ហើយចាំយើងដាក់នេះលក្រូចសើចជាមួយនឹងគល់ម្ដេងហើយយើងកញ្ច្រាំបន្ថែមចាបងកញ្ច្រាំរហូតដល់ម៉ត់ហើយចាំយើងដាក់កាទីមសយើងចូលកាទីមសកញ្ច្រាំធ្វើល្មិចឲ្យម៉ត់ល្អិតបានវាចូលលបាយគ្នាបានវាឆ្ងាញ់បងវាសັບសាប់អញ្ចឹងណាចានេះចាប់ផ្ដើមតម្លាក់ស្ករសចូលហើយបន្ទាប់មកក៏កនាងតម្លាក់ជាមួយប៊ីចេងចាជាមួយនឹងអាកាហល់កាហាយយើងនេះមិនក្រោមនេះ20គ្រាប់ជាងទេគ្រាន់តែប្រហុកមួយចានមួយចាននេះរបស់កនាងចាបើថាមិនហើក៏មិនយកប្រាក់ទេជាមួយកនាងមួយមកហូបណាដែលថាអត់មកទេខ្ញុំអត់មិនបានទេចាបងអើយខ្ញុំអត់មិនបានទេសំបីតែខ្ញុំហូបបាយណាក៏ខ្ញុំដាក់ម្ទេសឆាដែរខ្ញុំអត់វាមិនបានចាបងខ្ញុំចំណូចូលចិត្តរបស់ខ្ញុំទេចានេះគឺខ្ញុំដាក់មកក្តាប់បន្ថែមទៀតទេមិនបានថាបើអត់ហើគឺមិនបានខ្ញុំត្រូវតែហើហោះអានោះបានបោះជាតិរសជាតិខ្ញុំដែលខ្ញុំត្រូវការហូបអញ្ចេះណាបងបន្ទាប់ហើយក៏យើងចាប់ផ្ដើមនេះដាក់ប្រហុកយើងចូលចានទៅយើងកញ្ច្រាំវាសពសាច់អស់ហើយណាវាម៉ត់ល្អហើយបងចានេះដាក់ដូចតែកនាងតែប្រហុកកនាងនេះច្រើនសម្បើមកឡើងមួយចានឆ្អឹះកន្លះគីឡូទៅដែរសល់ណាច្រាំទៅលកតិកទីមើលតម៉ែរោដែរបានអីហូបទេម៉ែខ្ញុំម៉ែខ្ញុំធ្លាប់តែគិតតែថ្ងៃថ្ងៃឡើងគិតដែរអាំងប្រហុកហូបលើកជេអញ្ចេះទៅណាគិតហូបបាយថ្ងៃត្រង់ក៏ដើបេះត្រាប់បេះអុយគិតហូបចងាញ់ណាស់គិតនោះគិតចូលចិត្តដូចតែខ្ញុំដែរនោះយើងដាក់ក្រូចឆ្មាមកទាំងហឹងហើយប្រសាប្រហុកយើងមិនច្រើនចាំយើងដាក់ទឹកចូលបន្ថែមណាបងទឹកនោះក៏បងដាក់ទឹកជាក៏បានដាក់ទឹកក្តៅក៏បានយើងល្វៃវាបែកសាច់សាប់សាច់អញ្ចឹងទៅកុំរាវពេកក៏កុំខាប់ពេកចាយើងមើលមកខ្លួនឯងមកតំណងហូបហើយចាំយើងមកហាន់គល់ក្រៃយើងនេះដាក់បន្ថែមបងចាយើងហាន់កាន់តែស្ដើងពេលណាក៏ល្អពេលនោះយើងហូបទៅវាឈ្ងុយឈ្ងុយក្នុងមាត់ក្នុងទឹកប្រហុកយើងដែលយើងធ្វើនេះណាធ្វើខ្លួនឯងអូយកអាជូរប្រៃហើយអញ្ចេះតែណាបងមិនឆ្ងាញ់បើថាផ្អែមមិនបានទេដោយសារឲ្យវាឆ្អាបចារបស់ឆៅអញ្ចឹងណាហើយហើយគេនេះសក់គោយើងក៏បាននេះឆ្អិនដែរចានេះឆ្អិនលង្ខាស់ទឹកអស់ហើយខ្ញុំហ៊ានបង្ខំភ្លើងដែរនោះចាមៀខ្ញុំធ្វើទេងតាងទេងតាងពីរនាក់គ្នាកើតនេះសក់គោតាំងពី10គីឡូលើកមិនរួចរហូតដល់សក់គោលើកបោះស្ទុយបានដល់សើឲ្យវាតាម1គីឡូជាងទេនេះវាស្រក់អស់លលេងវាស្វែតអស់ចាដល់ពេលវាឆ្អិនវាអញ្ចេះឯងណាបងចាហើយហើយចាហើយខ្ញុំក៏សូមជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជាពិសេសក៏ពុកម៉ែដែលនៅតាមខ្មែរសរ៉ែនចាគាត់ចូលខមមិនច្រើនសម្បើមមករយៈនេះអូគាត់ថាគាត់ចូលចិត្តសំនៀងកនាងដែលយកសំនៀងគាត់ទៅនិយាយនៅស្រុកខ្មែរអុយអញ្ចេះតាណា ចាខ្ញុំក៏សូមអរគុណដែរក៏ចូល comment ច្រើនណាស់ជាជាថាជាអក្សរថៃតែសំនៀងខ្មែរចាចាដោយសារអីគាត់សំនៀងដែលហៅបែបថាសំនៀងខ្មែរសរិនយើងអញ្ចេះទៅណាបងចានេះកនាងក៏ហូបហើយណែចងាញ់ណាស់បងអើយនិយាយថាទឹកប្រហុកយើងមកមួយមុខនេះខ្ញុំចង់ comment ប្រាប់ថាចេះថាហូបជាមួយមួយអមមួយអមចងាញ់យូរតាមានទៀនចងាញ់លថាអូយកនាងឥឡូវក្លាយជាអ្នកតំណាងចែកចាយទឹកប្រហុកឲ្យចែកឲ្យមៀមៀឃើញម្នាក់មួយចានម្នាក់មួយចានគឺដាក់សណ្ដែកដីរៀងខ្លួនយើងកុំដាក់ចូលប្រហុកចេះវាខូចបើយើងហូបវាមិនអស់ណានេះអូយបងអើយចងាញ់ណាស់កនាងចងាញ់យូរតែមានទៀនបើបានចងាញ់ចេះណាបើមានអាចាងណាំងដេញតែល្អយ៉ាងណាទេចាអូជាក្រុមក្រោយវីដេអូកនាងមានតែអរគុណចាពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលមកទស្សនាហើយកគ្រប់ត្រូលកនាងរហូតកន្លងមកនេះអរគុណសម្បើមហើយចាជម្រាបលាហើយជួបគ្នាវីដេអូថ្មីទៀតណាបងណា។